បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីវីដេអូមួយដែលនៅវា viral នៅក្នុង YouTube យើងគេផ្ទុះអញ្ចឹងគឺវីដេអូ hybrid ហ្នឹងហើយអញ្ចឹងយើងចាប់ដើមចូលទាំងអស់គ្នាមកដើម្បីធ្វើវាទាំងអស់គ្នាដំបូងយើងចូល account យើងហើយយើងចូលចាប់ដើមចូល chat GPT ហើយយើងចាប់ដើមសរសេរ prompt ហ្នឹងហើយយើងសរសេរ prompt វាមកបាទអានេះបងប្អូនអាចយក prompt តាមខ្ញុំបានបងប្អូនអាច green shot មកអាចយកអា prompt ហ្នឹងធ្វើជារូបមន្តណាហ្នឹងហើយអញ្ចឹងយើងថា create a prompt for image and Spider-Man and the Batman អញ្ចឹងវាចាប់ដើមសរសេរឲ្យបងប្អូនអាចយក prompt ដែលខ្ញុំសេរហ្នឹងនេះហើយវាចាប់ដើមធ្វើឲ្យយើងអញ្ចឹងយើងបានជា send មួយហើយជា prompt មួយក្នុងការយកវាទៅ generate ដើម្បីធ្វើរូបភាពហ្នឹងណាអញ្ចឹងយើងចូល Leonardo មក Leonardo នេះគឺសម្រាប់ដែលយើង generate រូបភាពអញ្ចឹងអាកន្លែងដែល chat GPT វាសរសេរ prompt ឲ្យយើងមិញហ្នឹងណាយើង copy វាមកហើយយើងយកមកផាសហ្នឹងហើយយើងយកមកផាសនៅក្នុងយើងយកមកផាសនៅក្នុងនេះយើងចាប់ដើម copy វាមកហ្នឹងហើយមួយមួយបងប្អូនខ្ញុំរៀងលឿនបន្តិចណាបងប្អូនចាំបងប្អូនខាអាចខាមើលបានបន្ទាប់មកយើងចាប់ដើមផាសចូលក្នុង Leonardo ហើយយើងឲ្យវា generate បាទ generate ភាពយើងយក916ហ្នឹងហើយយើងអាចយក916ឬក៏តាម YouTube TikTok គឺ916បើសិនជា Facebook 916ដែរហើយនៅក្នុង YouTube គឺ169គឺបញ្ជាក់គ្នាបងប្អូនអញ្ចឹងយើងចាប់ដើមចុចយក style វាមកហ្នឹងហើយយើងយក style phonic នេះហើយយើងចាប់ដើម generate វាបងប្អូនអា generate ហ្នឹងគឺអស់24បន្ទុកវាឲ្យមួយថ្ងៃវាឲ្យយើង150បន្ទុកអញ្ចឹងនេះវាឲ្យយើង24បន្ទុក generate ម្ដងបាន4រូបភាពអញ្ចឹងយើងរងចាំវាបន្តិចបងប្អូននេះបងប្អូនយើងបាន Batman ជាអួនរូបភាពហ្នឹងណាអញ្ចឹងយើងយកអាមួយណាក៏បានដែរយើងយកអាមួយណាក៏បានដែរហ្នឹងយើងយកមកយើង download វាមក download វានៅក្នុង Chrome ហ្នឹងបងប្អូនបន្ទាប់មកយើងសរសេរចាប់ដើមសរសេរ prompt មួយទៀតprompt ឲ្យវា combine ចូលគ្នាបងប្អូនឲ្យវាសរសេរជា hybrid នេះយើងបងប្អូនអាចគិត prompt នឹងយកមកហើយយើងចាប់ដើម copy prompt នឹងមួយទៀតមកបាទហើយយើងយកទៅផាសទៅក្នុង Leonardo នេះរូបភាពដែល Batman ហើយនឹង Batman ជាមួយនឹង Spider-Man វាបញ្ចូលគ្នាវាបានជារូបរាងបែបនេះបងប្អូនហើយបន្ទាប់មកទៀតយើងចាប់ដើមចូល website combine ចូលគ្នាហ្នឹងគឺត្រីម៉ាស៊ីនហ្នឹងហើយត្រីម៉ាស៊ីនបងប្អូនត្រីម៉ាស៊ីនវីដេអូហ្នឹងហើយបងប្អូនអាច screenshot ទុកខ្ញុំលឿនដោយសារវានាទីអាចវារៀងយូរបន្តិចបងប្អូនហើយយើង generate វាមកយើងចាប់ដើមដាក់ insert រូបភាពដែលយើង generate មិញហ្នឹងណា
នេះរូបភាពដែលយើង generate បានគឺនៅក្នុងនេះគឺវាមាន Spider-Man បូកជាមួយ Batman ហ្នឹងម្នាក់ហើយ Spider-Man នឹងដងយក Spider-Man ជាមួយនឹង Batman ហើយអា frame end ទី2ហ្នឹងគឺយើងអាចយកអាលទ្ធផលសម្រាប់របស់យើងហ្នឹងគឺ Batman ជាមួយនឹង Spider-Man បញ្ចូលគ្នាហើយយើងចាប់ដើមឲ្យវា combine យកគ្នាមកហើយយើងសេដូចខ្ញុំចេះមកនេះហើយយើងសេដូចខ្ញុំចេះមកនេះណា to leap forward each other colliding in medial as they crash they merge into hybrid beast ចឹងមកយើង screenshot ចឹងមកយើងអាចសេអញ្ចឹងណាយើងយករូបមន្តមួយហ្នឹងមកដើម្បីធ្វើគ្រប់រូបភាពឲ្យវា generate ឲ្យយើងហ្នឹងនេះវា generate ចូលបងប្អូនឃើញហ្នឹងប្រាប់លុយហ្នឹងបងប្អូនលុយហ្នឹងនេះបងប្អូនអាចយកទៅដាក់នៅ short YouTube អីក៏បានដែរមិនមែនថាតែរូបភាពមួយនេះទេគឺបងប្អូនអាចធ្វើបានគ្រប់រូបភាពអញ្ចឹងបងប្អូនហ្នឹងហើយអូអប្រមដែលខ្ញុំដាក់ឲ្យហ្នឹងគឺសំដៅទៅលើមិនសំដៅទៅលើតែ Batman ឬក៏ជា Spider-Man បញ្ចូលគ្នាទេបងប្អូនអាចដាក់ថា Tiger ជាមួយនឹង Snake ចូលគ្នាក៏បានហើយឬក៏យកមនុស្សបូកជាមួយសត្វខ្លៅជាមនុស្សមួយសត្វក៏បានដែរបងប្អូនអាចធ្វើរូបមន្តដែលខ្ញុំបានប្រាប់ខាងលើហ្នឹងអាចយកទៅដាក់បានណាបងប្អូនបាទអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំហើយសូមអរគុណសូមជួយចុច Subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយផងដើម្បីខ្ញុំមានទឹកចិត្តធ្វើវីដេអូបន្តទៀតនិងរកវិធីថ្មីថ្មីដើម្បីជួយបងប្អូនដែលមិនចេះហ្នឹងហើយដើម្បីឈានទៅក្នុងការធ្វើ YouTube ទាំងអស់គ្នាជោគជ័យទាំងអស់គ្នាអរគុណបងប្អូនសូមអរគុណសូមជម្រាបលា